រទេសរុស្ស៊ីបញ្ជូនយន្តហោះប្រយុទ្ធទៅប្រទេសលីប៊ីយោងតាមប្រភពសារព័ត៌មាន Middle East Monitor ថ្ងៃទី27ខែឧសភានេះថាប្រទេសរុស្ស៊ីទើបតែបានបញ្ជូនយន្តហោះប្រយុទ្ធទៅកាន់ប្រទេសលីប៊ីដើម្បីគាំទ្រកម្លាំងប្រយុទ្ធរបស់រុស្ស៊ីដែលកំពុងតែប្រយុទ្ធឲ្យលោកឧត្តមសេនីយ៍ Khalifa Haftar នេះបើយោងតាមព័ត៌មានពីមេដឹកនាំយោធាអាមេរិកកាលពីថ្ងៃអង្គារទីបញ្ជាការយោធាអាមេរិកប្រចាំទ្វីបអាហ្វ្រិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាទីក្រុងមូស្គូថ្មីនេះបានបញ្ជូនយន្តហោះចម្បាំងប្រភេទប្រយុទ្ធរបស់លួនទៅកាន់ប្រទេសលីប៊ីក្នុងគោលបំណងគាំទ្រអ្នកម៉ៅការយោធាដែលគាំទ្រដោយរដ្ឋប្រទេសស៊ីរីហៅកាត់ថា PMC ដែលធ្វើការនៅក្នុងមូលដ្ឋានប្រទេសលីប៊ីរបាយការណ៍នោះបានឲ្យដឹងថាយន្តហោះចម្បាំងប្រទេសរុស្ស៊ីទំនងជាមកផ្ដល់ការគាំទ្រនិងវាយប្រហារដើម្បីជួយដល់ក្រុមម៉ៅការយោធាដែលមានឈ្មោះថា Wagner Group ដែលកំពុងតែគាំទ្រកងទ័ពជាតិលីប៊ីហៅកាត់ថា LNA ដែលដឹកនាំដោយលោក Haftar ដែលកំពុងតែប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលព្រមព្រៀងជាតិដែលមានការទទួលស្គាល់ពីអន្តរជាតិចាប់តាំងពីមានការវាយប្រហារដោយកងកម្លាំងរបស់លោក Haftar ដែលនិយមផ្ដាច់ខ្លួនកាលពីខែមេសាឆ្នាំ2019ទៅលើរដ្ឋាភិបាលទ្រីប៉ូលីនិងផ្នែកផ្សេងផ្សេងនៃភាគខាងជើងឈៀងខាងលិចលីប៊ីមកបណ្ដាលឲ្យមានបាត់បង់ជីវិតមនុស្សច្រើនជាង 1,000 នាក់បន្ទាប់ពីមានការបណ្ដេញមេដឹកនាំលីប៊ីលោកម៉ូអាម៉ាហ្គាដាហ្វីកាលពីឆ្នាំ2011មករដ្ឋាភិបាលលីប៊ីត្រូវបានរៀបចំបង្កើតឡើងជាថ្មីក្នុងឆ្នាំ2015ក្រោមកិច្ចព្រមព្រៀងនយោបាយដែលដឹកនាំដោយអង្គការសហប្រជាជាតិកាលពីដើមឆ្នាំនេះលោករ៉េសៀបតាយីបអូដេខែនប្រធានាធិបតីប្រទេសទួរគីនិយាយថាកងកម្លាំងប្រយុទ្ធរបស់រុស្ស៊ីក្រុមវែកនឺក្រុបដែលមានចំនួនច្រើនជាង 2,000 នាក់កំពុងតែធ្វើការវាយប្រហារក្នុងប្រទេសដែលញោមញែងដោយសង្គ្រាមមួយនេះចំណែកអាមេរិកវិញអះអាងថាយន្តហោះចម្បាំងប្រទេសរុស្ស៊ីចូលមកដល់ប្រទេសលីប៊ីចេញមកពីមូលដ្ឋានទ័ពអាកាសក្នុងប្រទេសស៊ីរីដោយឆ្លងកាត់ប្រទេសស៊ីរីជាទីកន្លែងដែលយន្តហោះទាំងអស់នោះត្រូវបានលាបពណ៌ឡើងវិញដើម្បីលាក់បាំងពណ៌ដើមដែលមកពីប្រទេសរុស្ស៊ីលោក Stephen Townsend នៃទីបញ្ជាការអាមេរិកប្រចាំទ្វីបអាហ្វ្រិកបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាច្បាស់ណាស់ប្រទេសរុស្ស៊ីកំពុងតែឈរនៅភាគីម្ខាងដែលផ្ដល់ប្រយោជន៍ដល់ប្រទេសរុស្ស៊ីដោយដែលខ្ញុំធ្លាប់បានឃើញពួករុស្ស៊ីធ្វើនៅទឹកដីសេរីផងដែរពួកគេពង្រីកវត្តមានរបស់ពួកគេក្នុងទ្វីបអាហ្វ្រិកដោយប្រើប្រាស់ក្រុមប្រយុទ្ធដែលគ្រប់គ្រងរដ្ឋាភិបាលដូចជាក្រុមវើកនឺនេះលោកបន្តថាអស់រយៈពេលយូរមកហើយប្រទេសរុស្ស៊ីតែងតែបដិសេធនៅការពាក់ព័ន្ធពេញទំហឹងរបស់ខ្លួននៅក្នុងទំនាស់ដែលអូសបន្លាយក្នុងប្រទេសលីប៊ីឥឡូវនេះមិនមានអ្វីដែលប្រទេសរុស្ស៊ីប្រកែកបានទៀតឡើយលោកបានចោទប្រកាន់ប្រទេសរុស្ស៊ីថាលាក់បាំងទួលនីតិដោយផ្ទាល់របស់ប្រទេសរុស្ស៊ីក្នុងប្រទេសលីប៊ីដើម្បីជៀសវាងការទទួលខុសត្រូវចំពោះសកម្មភាពនៃក្រុមប្រយុទ្ធ Wagner របស់ប្រទេសរុស្ស៊ីលោកបានបន្តដោយនិយាយថាសកម្មភាពរបស់ទីក្រុងមូស្គូបន្តអូសបន្លាយឲ្យមានទំនាស់ក្នុងប្រទេសលីប៊ីហើយបង្កើតនូវការខូចខាតនិងឈឺចាប់បាត់បង់ជីវិតភាគីទាំងសងខាងពិភពលោកបានឮច្បាស់ហើយថាលោក Haftar បានប្រកាសថានឹងចាប់តាមយុទ្ធនាការវាយប្រហារតាមអាកាសថ្មីមួយហើយយុទ្ធនាការនេះគ្មានអ្វីក្រៅពីអ្នកបើកយន្តហោះចម្បាំងរបស់ប្រទេសរុស្ស៊ីបើកយន្តហោះទៅទម្លាក់គ្រាប់បែកពីលើជនជាតិលីប៊ីនេះឡើយ